ការវិវត្តនៃបច្ចុប្បន្នភាពរបស់ធនាគារ ABA គឺថាធនាគារមួយនេះបានហក់ចូលនៅក្នុងទីផ្សារមូលបត្រកម្ពុជាហើយកាលពីថ្ងៃទី23កន្លងទៅថ្មីៗនេះគឺថាធនាគារ ABA បាទក្នុងនោះគឺថាក្រុមហ៊ុនផ្សារមូលបត្រកម្ពុជាដែលមានអសកដ្ឋាភោបាទមកហើយបានរៀបចំនៅពិធីចុះបញ្ជីលក់សញ្ញាប័ណ្ណបាទសារអាជីវកម្មជាផ្លូវការរបស់ធនាគារវឌ្ឍនៈអាស៊ីចំកាត់បាទធនាគារ ABA ដែលជាកិច្ចការនេះគឺជាការទទួលបានស្វាគមន៍ហើយនិងការគាំទ្រពីសំណាក់ធនាគារជាតិនៃកម្ពុជាហើយនិងគណៈកម្មាធិការមូលបត្រកម្ពុជាផងដែរធនាគារវឌ្ឍនៈអាស៊ីចំកាត់ជាក្រុមហ៊ុនទី8បាទដែលបានចុះបញ្ជីលក់មូលបត្រនៅក្រុមហ៊ុនផ្សារមូលបត្រកម្ពុជានិងជាក្រុមហ៊ុនទី3ដែលបានចុះបញ្ជីលក់មូលបត្របំណុលនៅក្រុមហ៊ុនផ្សារមូលបត្រកម្ពុជាដែលមានការរួមចំណែកគាំទ្រពីក្រុមហ៊ុនមូលបត្រមួយដែលមានឈ្មោះថា SBI Royal Basic Security ហើយនិងភាគីដែលពាក់ព័ន្ធជាច្រើនទៀតសញ្ញាបានសាជីវកម្មរបស់ធនាគារវឌ្ឍនៈអាស៊ីចំកាត់គឺថាត្រូវបានបញ្ជាទិញបាទយ៉ាងគៀកោបាទកោគៀហ្នឹងគឺថាមូលបត្រនៃទីផ្សារប្រមាណជា21លានដុល្លារសហរដ្ឋអាមេរិកសម្រាប់នៃការពង្រីកនៅប្រតិបត្តិការអាជីវកម្មរបស់ខ្លួនបាទចឹងទីថ្លែងក្នុងពិធីបើកនោះគឺថាឯកឧត្តមបណ្ឌិតសភាចាហ៊ានសាហិបដែលជារដ្ឋលេខាធិការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុនផ្សារមូលបត្រកម្ពុជានឹងក៏បានលើកឡើងថាការចុះបញ្ជីលក់បាទសញ្ញាបត្រសាជីវកម្មជាផ្លូវការរបស់ធនាគារវឌ្ឍនៈអាស៊ីចំកាត់បាទនេះគឺថាជាវឌ្ឍនភាពថ្មីមួយទៀតនៃដំណើរការឆ្ពោះទៅមុខនៃវិស័យមូលបត្រកម្ពុជាគណៈសញ្ញាបានសាជីវកម្មធនាគារបាទ ABA នេះគឺជាសញ្ញាបានកម្ពុជាដំបូងគេដែលទទួលបានចំណាត់ថ្នាក់លទ្ធភាពសងបាទកម្រិត ABA ពីភ្នាក់ងារវាយតម្លៃ S&P Global សមិទ្ធផលនេះគឺនឹងក្លាយជាគំរូថ្មីមួយទៀតដល់ក្រុមហ៊ុនសហគ្រាសជាពិសេសគឺថាគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុទាំងឡាយដែលមានបំណងប្រមូលទុនទីផ្សារមូលបត្រកម្ពុជាដែលអាចបោះផ្សាយគេថាសញ្ញាបត្រនេះដែលអាចគៀកោបាទគៀងកោមូលធនបន្ថែមដើម្បីពង្រីកនិងដំណើរការអាជីវកម្មរបស់ខ្លួនឲ្យប្រកបដោយចីរភាពនិងសម្រាប់រួមចំណែកគ្រប់គ្រងដល់ការរីកលូតលាស់នៃផលិតកម្មនិងសេវាកម្មនៅកម្ពុជាអៃដាមបណ្ឌិតសភាចាហ៊ានសាហិបក៏បានគូបញ្ជាក់ទៀតថាផ្សារមូលបត្រកម្ពុជាបាននឹងកំពុងក្លាយទៅជាច្រកហិរញ្ញវត្ថុមួយសម្រាប់ក្រុមហ៊ុនសហគ្រាសដែលត្រូវការទុនបន្ថែមហើយនឹងកំពុងតែបានផ្ដល់នៅបរិយាកាសអំណោយផលដល់អ្នកចូលរួមនៅក្នុងទីផ្សារមូលបត្រនេះជាក់ស្ដែងគឺថាក្រុមហ៊ុនផ្សារមូលបត្រកម្ពុជានឹងបានបង្កើតនៅឱកាសគៀកោបាទមូលធនតាមរយៈមូលបត្រដែលមានចំនួនសរុបប្រមាណជាង161លានដុល្លារសហរដ្ឋអាមេរិកហើយនៅក្នុងនោះគឺថាការគៀកោមូលធនតាមរយៈបាទមូលបត្របំណុលមានប្រមាណរហូតទៅដល់71លានដុល្លារសហរដ្ឋអាមេរិកខណៈដែលទីផ្សារនេះគឺថាទើបនឹងចាប់ផ្ដើមការងារក្នុងរយៈពេលជិត8ឆ្នាំកន្លងមកនេះជាទំហំមូលធនដ៏ធំធេងមួយបាទដែលក្រុមហ៊ុនផ្សារមូលបត្រកម្ពុជានឹងគឺថាអាចបើកឱកាសគៀកោបាទបានមូលធនពីទីផ្សារនៅក្នុងស្រុកហើយទន្ទឹមនឹងនោះទស្សនវិជ្ជាគឺថាជាមួយនឹងការកិត្តគូបាទជំរុញលើកទឹកចិត្តពីរដ្ឋាភិបាលកម្ពុជាទៅលើវិស័យនេះគឺថា
ការខិតខំប្រឹងប្រែងរបស់ប្រតិបត្តិករទាំងអស់ក្នុងវិស័យនេះពិសេសគឺថាក្រុមហ៊ុនផ្សារមូលបត្រកម្ពុជានឹងបង្កលទ្ធភាពឲ្យក្រុមហ៊ុនថ្មីជាច្រើនទៀតនឹងហក់ចូលក្នុងទីផ្សារមូលបត្រនេះហើយក្រុមហ៊ុនទាំងនោះក៏នឹងគៀងគរបាទបាននៅមូលធនច្រើនបន្ថែមទៀតសម្រាប់នឹងការពង្រីកផលិតកម្មសេវាកម្មហើយសកម្មភាពជួញដូរក្នុងផ្សារមូលបត្រកម្ពុជាក៏នឹងកើនឡើងកាន់តែខ្ពស់ដែលជាការរួមចំណែកបន្តនឹងពង្រីកបាននៅមូលដ្ឋានកំណើនហើយនឹងពង្រឹងភាពប្រកួតប្រជែងរបស់កម្ពុជានៅពេលអនាគតផងនោះអាយដាមបណ្ឌិតសភាចារក៏បានគូសបញ្ជាក់ទៀតថាចំពោះមុខនេះគឺថារដ្ឋាភិបាលកម្ពុជានៅតែបន្តគាំទ្រនិងជំរុញនឹងការអភិវឌ្ឍវិស័យមូលបត្រនេះឲ្យមានការរីកចម្រើនទៅមុខទៀតស្របតាមយុទ្ធសាស្ត្រចតុកោណបាទដំណាក់កាលទី4ជាក់ស្ដែងនៅដើមឆ្នាំ2019នេះគឺថារដ្ឋាភិបាលកម្ពុជានឹងគឺថាបានដាក់ចេញនៅអនុក្រឹត្យស្ដីពីការលើកទឹកចិត្តពន្ធដារក្នុងវិស័យមូលបត្រជាលើកទី3ដើម្បីលើកទឹកចិត្តឲ្យនឹងជំរុញក្រុមហ៊ុនសហគ្រាសទាំងឡាយឲ្យធ្វើការបោះផ្សាយហើយនឹងចុះបញ្ជីមូលបត្រនៅទីផ្សារមូលបត្រកម្ពុជាដែលក្នុងនោះគឺថាធ្វើឲ្យក្រុមហ៊ុនសហគ្រាសបោះផ្សាយមូលបត្រទទួលបានការបន្ថយពន្ធទៅលើប្រាក់ចំណូលរហូតដល់ 50% នៃពន្ធទៅលើប្រាក់ចំណូលត្រូវបង់រយៈពេល3ឆ្នាំបន្ទាប់ពីការចុះបញ្ជីហើយនឹងទទួលបាននូវការអនុគ្រោះបំណុលពន្ធទាំងស្រុងករណីក្រុមហ៊ុនសហគ្រាសចុះបញ្ជីក្នុងរយៈពេល3ឆ្នាំលាក់នឹងលាក់